សូមជម្រាបសួរប្រិយមិត្តទូរទស្សន៍អ្នកជំនាញជាថ្មីម្ដងទៀតនៅក្នុងសប្ដាហ៍ថ្មីនេះសូមទោសគឺថ្ងៃពុធទី 23 ខែកញ្ញាឆ្នាំ ពីដំណងបីគឺជាការចាក់បញ្ចាំងឡើងវិញដូចដូចគ្នាជាបុគ្គលិកសមាជិករបស់សមាគមខ្មែរឬក៏ជាបុគ្គលិកសមាគមខ្មែរខិតខំដុតដាល់ជើងដើម្បីប្រឹងប្រែងយកព័ត៌មានឯករាជ្យដើម្បីមានប្រយោជន៍ដល់បងប្អូនដែលជាទូរទស្សន៍អ្នកជំនាញយកទៅប្រើប្រាស់ពិចារណានិងធ្វើសកម្មភាពឲ្យបានត្រឹមត្រូវសម្រាប់ជាប្រយោជន៍ខ្លួនឯងនិងជាប្រយោជន៍ដល់គ្រួសាររបស់ខ្លួនផងដែរបាទសមាគមខ្មែរសូមនាំយកព័ត៌មានថ្មីៗដែលទើបនឹងកើ
ហើយសូមអញ្ជើញបងប្អូនខ្មែរយើងមួយចំនួនធំដែលមិនទាន់បានស្គាល់ឬក៏មិនទាន់បានចូលប្រើសេវានៅសមាគមខ្មែរសូមអញ្ជើញចូលទៅមើលហើយចូលទៅយក
sẽ vào được tin lưu thì vừa thay dương sắp ngay mình vừa tìm nơi 465 school street ní mình bóng bóng khá có nơi vì ní rộp năm hát bằng tay còn đại đăng thang mà cũng có mấy nơi tìm nà tên chân xong mình chương từ châu rùa mà bàn chân có co đầm bày ở dương ai chui bàn và chui bàn dương ai bình chung tư còn lại thả bàn xe tiết đại mình xe vá hai mình lại chẳng nên cầm trời và ní tệ tương khang mà cũng không ai hai mà cũng không ai được ngay khả mục ní cứ ngay thì đáp ngay sau thì bấy khai đáp hai nâng thì đáp khai đáp cư chia cầm một thi thân ạ riêng xâm lập nẹ đã chọn tinh tiên lực đậm bồn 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 khá là có chọn bàm tiên là không thì không lâu qua cái đây thì không chung mình lâu qua cái đây có chọn bàm tiết mấy còn ai chạy tương cho mỗi nâng khác mà cũng phải đầm bay riêng do kiểm này chia bất và cọt hai chùm này chia lúc cư chùm này chia đài từ lúc từ lìa dương hai ta comprehensive knowledge đầm bề có thằng ai thuốc cao xâm lập chất bàn tầm tới tăng vì cái buôn tinh tiết tăng vì thần ý kia tăng vì chạy tương cho mỗi nâng khác ông ca đại chỉ nè chui đất ngon dương ở được tỉnh kia tiếng ăn lúc cứ chia qua là miền tất đại dương ai xem là chất bàn trầm trời vì bữa thay bóng phaon khác còn chưa từ lời mật phe được bóng phaon thế đại hai bóng phaon mật phe lúc còn bàn qua là miền đại cha hay còn qua là miền nước mình cực quan thế chẳng sao mình chơi tệ tương từ châu đến ở bàn chán làm bay bàn qua là miền tất tỷ pi tiếp tệ tương chỉ muốn nâng hàng xem mà cùng khai phong đá cứ dương nâng thuê chia chín năm khu chín năm thì sam sẽ mua anniversary và anniversary này ca bằng ca xem mà cùng khai vì bữa thay mà cùng khai cả lang tăng bị năm một bốn bốn năm bay chui bóng phaon phía khuôn rất mặc bì chùm rung tam chế đàn khả mại thay còn mặc tỷ lý còn mình miên mình chết phía xa mình miên chùm nét đăng thả ta tệ tên nhà tế mà cũng may miên vọt tầm miên làm bài chui phụ quạt ở lấy ní dương chì khả mại nơi tình lý lấy miên kẻ hạt đất thân áp hiếp đi có miên chung mua lại bà lăng thả chì phiêu chi rồi chì chùm phía khuôn hao dương cư chiên nẹ chùm chìa thấm mẩy và chìm nụ thấm mẩy đài rôn nơi tập đầy mấy tầm mặt đòn tôi bên nẹ màu chùm đoàn cao cái đấy có ai bà bà mà cũng không phải bàn phòng đài chắc mà cũng không khách không sài kì xoay nó thảo cá đầm bây giờ từ đó xe vá khang cầm vị thi liên liên được không mà cùng vì vừa thay dương ngầm bông để khoa thảo cá đầm bây ra nó rưu có đầm bây ọp rơi được bắt bắt cầm vị thi mua chùm nuôn nâng nâng cà phê mua chùm nuôn được không tức đây thì không lâu và nên chân sau một chương bóng bóng châu rúm nực nóng ca riêng chăm bôn lực khu phóng chỉ ca riêng kia phạm phóng nực nóng hàng mua chùm thả sầm phương miệng được không thì không lâu và dưỡng đi cứ lực ngay tì mà phải buôn khai tổ la khẳng mục này tầm đòn hoa dương nằm chìa dâm sai đầm bây đầm lực bóng bóng dương mua chùm nuôn nằm bây châu rúm ở bàn trang cọc cò hai bình tâm mặc tiết kỳ tệ tên cho mùi nâng khang ông ca được thả bàn ca được thả bàn mũi chung một thạc mài thao đài khách khám bằng bánh xoay được thả bị ca nâng chùm nuôi nâng ca châu rúm được bóng bóng được không xa hạ cùng cứ chìa bôn ca bạ có sang bạ đề má prom một buồn mùi nơi ai play nơi khăn ông chùm bóng chú lâu khăn ông lời khám bốc lên bàn tế phá khám bốc bài đơn phạc tầm đoàn dược chân từng ngọt nếm miên sử thị trẻ là mùi mà tệ kênh chạy chán bảo thuê bôn ca bạ là xoay xàm kì mùi đam bây bầm bóng bạch có sang rút xâm nát prom một buồn đài nâng trái đồng coi tốt nơi cơ bái phát bài lần chỉ nên mình tự rút xâm lập trong khám ái khăn nông thì trong lâu quá này rất mà sát chủ sệt sẽ đối quan trọng chuyên khẳng lớn dưới khiêm sông của bệnh chơi lục ta lục giấy lục sẽ lục sắp ra xuyên nâng phút bảo sát tình ổn châu rùm chập mẹ phó tam công năng thiết trẻ tha riêng riêng luôn cả một thi bốn cư thuê nơi thương ngay à tất đi đập làm ca khai phẹt được bốn năm mà mẹ sắp sát bốn giặc lát bị bốn rồi hạ dầm bốn tên thương ngay thì bốn phim bảo khai cảnh nhá cư giặc lát bị bốn đập làm nơi vật khám ái xa mà ký sẵn tệ cà ràm rứ hạ cà tha vật thâm mây nơi ai khang play khang đi gong transferred cư dư miền xây thân nơi 85 Things Boroughs Road North Half Chamsworth 01863 màu bổng buôn tức cư miền chụp chung vật bỏ là sát nâng mà chá ông ca xa mà ký phi cực mạch chật hàn mà ông đọc xa mà sẵn đi tì thuê bọt nà mạc xa và nà trái xa mà tiền xa là về phát tà hà và kìm bạc xăng nâng môn bạc xăng anh một tuần nữa phụ tế viết đa long chụp cách bình chọc bồn hai nơi thường ngày trắng nhưng mình cầm một tí chụp chung bồn phố cả hai chụp chung khi phòng đài hai sau mình chơi châu rúm nơi thường ngày tì mà phê bẩm phơi ở ban trên có co bị đột tha nơi hàng còn không ai nắng sau mình chơi bóng bồn được học liền đi cứ chia open invitation rồi có nhưng sau mình chơi đợi smart smart được học liền tầm đoan mình tha bóng bồn một cái hàng nam mình bật căn tạ nội bài đi mình bật căn nên đề cao vậy được và sau mình chơi châu rúm nơi khăn ông bồn cao bạn đi mà xong xong ra bản tích hai dương nâng miên phí nhiều vì xe mũi anh đài là nâng riêng chồng luôn riêng châu rùm và quốc bà chênh vừa chìa cọng bạc xa xa la nâng khăn nông tì cọng lâu quả này quạt chung mô thà Patrick Farmer hai quạt miên vọt miên nâng khăn studio bỏ dưỡng nâng khăn nông nịa tí bản tọp này bà xong xong ra bản tích จัดบองจอมไม้ไกลอมมันดอโอนอม
Patrick, thank you very much for coming. Thank you for having me. TV show, and I would like to ask you very quick questions. What is your background? My background is born and raised in Lowell. Went to Lowell Public Schools. Currently work for the Department of Treasury for the federal government. Do a lot of volunteer work around Lowell. I volunteer for the national parks, folk festivals, stuff like that. So very Lowell's very important to me. So I'm happy to be here. Thank you very much. But look, Patrick. មកហ្វាមគាត់បានជម្រាបថាគាត់គឺជាអ្នកទីក្រុងលូវែលតែម្ដងឬហៅថាអ្នកស្រុកលូវែលគាត់រស់នៅទីនេះគាត់ទៅសាលារៀននៅទីនេះហើយគាត់មានមុខរបរការងារមួយចំនួននៅទីនេះផងដែរគាត់បានទៅចូលរួមកម្មវិធីបុណ្យនានាក្នុងសហគមន៍របស់យើងជាពិសេសFolk Festivalតែម្ដងឬក៏បុណ្យប្រចាំស្រុករបស់យើងនៅទីនេះហើយគាត់មានសេចក្តីរីករាយដែលមានវត្តមាននៅក្នុងទីក្រុងលូវែលទីក្រុងលូវែលគឺជាទីក្រុងរបស់គាត់ដូចបងប្អូនអ្នកកំពុងទស្សនាផងដែរ Just take a quick introduction of the election, the school committee election. Can you tell us how many candidates right now are running to get the seat, and how many seats they plan to get? Sure. 12 candidates are running right now for 6 seats, and there's no primary election. A preliminary election, so there's only a primary election November 3rd. Thank you. លោក Patrick ក៏បានមានប្រសាសន៍ថា សរុបគ្នាឥឡូវនេះ អ្នកដែលកំពុងតែរត់ដើម្បីធ្វើជាក្រុមប្រឹក្សាឬគណៈកម្មការសាលារៀន នៅក្នុងទីក្រុងលូវែលឬក៏សាលាសាធារណៈទីក្រុងលូវែលនឹងមានចំនួន 12 នាក់ឯណោះ អញ្ចឹង 12 នាក់កំពុងតែប្រគួតប្រជែងគ្នា ដើម្បីដណ្ដើមកៅអីអង្គុយ 6 នៅក្នុងថ្ងៃទី 3 ខែ វិច្ឆិកា បាទ November 3rd ទី 3 វិច្ឆិកា អញ្ចឹងដោយសារតែគេមិនបានរៀបចំធ្វើគេហៅថាទាត់ជំរុះឬក៏ការប្រកួតប្រជែងជំរុះជុំទី 1 នោះអញ្ចឹងគេឲ្យទាំង 12 នាក់ហ្នឹងទៅប្រកួតប្រជែងនៅក្នុងថ្ងៃទី 3ខែវិច្ឆិកាតែម្ដងគឺខែ 11 November the 3rd តែម្ដងអញ្ចឹងសូមជម្រាបម្ដងទៀតថាមិនមានការប្រកួតប្រជែងជំរុះឬក៏ជុំទី 1 នឹងទម្លាក់ចោលជ្រើសរើសប្រមាណអ្នកហ្នឹងទេគឺទាំង 12 នាក់ទៅប្រកួតប្រជែងគ្នាម្ដងពេលបងប្អូនទៅបោះឆ្នោតហ្នឹងគឺឃើញឈ្មោះទាំង 12 ហ្នឹងលីសទាំង 12 តែម្ដងអញ្ចឹងយើងជ្រើសរើសយកឯណាដែលយើងពេញចិត្ត 6 នាក់ទេអញ្ចឹង 6 នាក់ដែលយើងជ្រើសរើស Thank you very much. So can you tell us one by one your platform specifically? What is the first platform, strong platform over the other candidate?
The strong platform right now is my belief that as long as the state says that it's okay, I believe Lowell High School should stay in downtown Lowell. For the students, it's close to Middlesex Community College and UMass Lowell, and they benefit a lot from that closeness. អរគុណខ្ញុំបានសួរគាត់ថាតើអ្វីគឺជាគោលនយោបាយសំខាន់និងចម្បងជាងគេបំផុតរបស់គាត់ដើម្បីយកឈ្នះក្នុងចំណោម12បេក្ខជនហ្នឹងគាត់ថាដោយសារតែបច្ចុប្បន្ននេះទីក្រុង Lowell មាន High School មួយដ៏ធំនៅក្នុងនេះគឺ Lowell High School ហើយមានការប្រជែងគ្នារវាងកម្រិត2កម្រិតមួយថាឲ្យនៅទីនេះវាដែរកន្លែងដែរមួយទៀតគឺងំយកចេញទៅកន្លែងផ្សេងប៉ុន្តែចំពោះលោក Patrick គាត់មានប្រសាសន៍ថាគាត់ចង់គាត់គ្រប់គ្រងឲ្យកម្រិតឲ្យទីក្រុង Lowell នេះរក្សាបន្តរក្សាសាលាវិទ្យាល័យទីក្រុង Lowell នេះនៅកន្លែងដដែលដើម្បីអ្វីទៅគឺដើម្បីឲ្យកូនសិស្សនឹងមានឱកាសបានទៅគៀកជាមួយនឹងគេហៅថាមានសិទ្ធិ Community College ឬក៏ខ្មែរយើងហៅថាមហាវិទ្យាល័យនៅក្នុងទីក្រុង Lowell នេះឈ្មោះថាមានសិទ្ធិស្ទាំម្ដងមួយទៀតហើយសាកលវិទ្យាល័យ UMass Lowell ក៏នៅក្បែរនេះដែរអញ្ចឹងគឺជាចំណុចមួយដែលងាយនឹង access បើនិយាយថាងាយនឹងចេញចូលទៅកន្លែងទាំងពីរមហាវិទ្យាល័យទាំងពីរអញ្ចឹងជាចំណុចដែលសំខាន់របស់ពួកគាត់ទី2 so the second point, can you name your second platform, strong platform? Yes, the second platform would be at this point the schools need to have a technology upgrade, whether it's actual modern technology like tablets in the classrooms or whiteboards in the classroom, but even just books, more up-to-date books, whether it's e-books, paper copies of books, we need to upgrade what our kids are using to learn. Thank you. លោក Patrick បានមានប្រសាសន៍ទៅលើសំណួរទី1របស់ខ្ញុំគឺខ្ញុំសួរថាតើអ្វីជាគោលនយោបាយសំខាន់និងខ្លាំងរបស់គាត់ទី2គឺគាត់និយាយថានៅពេលដែលគាត់ជាប់ធ្វើជាគណៈកម្មការសាលារៀនគាត់នឹងព្យាយាមទាមទាររដ្ឋាភិបាលជួយធ្វើឲ្យប្រសើរឬក៏ធ្វើទំនើបកម្មនៅប្រព័ន្ធអប់រំទាំងឡាយនៅក្នុងសាលារៀនរបស់ទីក្រុង Lowell នេះជាពិសេសគឺខាងបច្ចេកវិទ្យាឬក៏ technology តែម្ដងដើម្បីឲ្យទាន់សម័យពីព្រោះថាបច្ចុប្បន្ននេះយើងកំពុងតែប្រើសិភៅដែលដាក់នៅក្នុងកុំព្យូទ័រដូចអញ្ចេះបាទនេះគឺជា platform មួយដែលអាចឲ្យអានសិភៅឬក៏អាចប្រើប្រាស់សម្រាប់រៀនឬក៏សិក្សានៅក្នុងសាលារៀនសូម្បីតែកូនថ្នាក់តូចទៅរហូតដល់ថ្នាក់វិទ្យាល័យហ្នឹងក៏គេអាចប្រើសិភៅអញ្ចេះដែរហើយក៏ថាបើសិនជាគ្មានថវិកាសម្រាប់ទិញឧបករណ៍ digital tablet ដូចអញ្ចេះទេឬក៏ iPad ឬក៏ iPhone ទេគឺគាត់សូមឲ្យ upgrade ឬក៏ធ្វើឲ្យទំនើបកម្មឬក៏ធ្វើឲ្យមានបច្ចុប្បន្នភាពនៅឯកសារសម្រាប់សិក្សាជាពិសេសសិភៅTextbook ឬក៏សិភៅសិក្សាតែម្ដង So can you go to the third point, third strongest point of your platform? Sure, thank you. The third point in the platform would be more parental involvement in the students' lives, whether it's at school, volunteering to read to children or help with math in after school, the parents that can. If they're in a household where they can help, we need to improve that with PTOs and other volunteer opportunities to be able to help out the students in the schools. បាទចំណុចទី3ដែលខ្ញុំសួរគាត់ថាតើសំទោសអ្វីទៅដែលជាចំណុចខ្លាំងរបស់គាត់នៅក្នុងចំណោមបេក្ខជនទាំង12រូបគាត់និយាយថាគាត់ចង់ឲ្យឃើញឲ្យបងប្អូនជាឪពុកម្ដាយឬអាណាព្យាបាលនឹងចូលរួមឲ្យបានច្រើនកុសកលក្នុងការចូលរួមជួយកូនសិស្សឬក៏ជាកូនចៅរបស់យើងក្នុងការសិក្សាមិនមែនថាកូនរបស់យើងបញ្ជូនទៅដល់សាលាឬហើយយើងថាយើងលែងដៃឲ្យទេដូចនៅស្រុកខ្មែរទេនៅទីនេះគឺយើងទាំងអស់គ្នាជាឪពុកម្ដាយអាណាព្យាបាលនឹងមានតួនាទីសំខាន់ណាស់ក្នុងការចូលរួមជួយអប់រំកូនចៅរបស់យើងឲ្យខ្លាំងទាំងមុខវិជ្ជាគណិតវិទ្យាទាំងមុខវិជ្ជាផ្សេងផ្សេងខាងវិទ្យាសាស្ត្រខាងអសរសាស្ត្រក្តីពីព្រោះថានៅពេលដែលចេញពីសាលាទៅយើងឃើញកូនយើងនាំយក homework ឬក៏ការងារសាលាហ្នឹងទៅដល់ផ្ទះជួនកាលកូនសិស្សមិនអាចធ្វើបានទេអញ្ចឹងឪពុកម្ដាយនឹងអាចចូលរួមជួយបានហើយឪពុកម្ដាយខ្លះក៏អត់ចេះភាសាអង់គ្លេសទេអញ្ចឹងយើងសង្ឃឹមថាគាត់សង្ឃឹមថានឹងមានអ្នកស្ម័គ្រចិត្តចូលរួមជួយដល់សាលាផងដែរក្នុងការបកប្រែភាសាក្នុងការចាត់ចែងធ្វើយ៉ាងណាបញ្ជូនដល់ឪពុកម្ដាយនឹងឲ្យចូលរួមជួយប្រជុំយើងហៅថា parent teacher association ឬក៏ការជួយប្រជុំគ្នាជាមួយអាណាជាបានដើម្បីដឹងថាតើកូនរបស់យើងនឹងដើរដល់ទីណាហើយក្នុងការសិក្សាមុខវិជ្ជានីមួយៗឬក៏លំហាត់នីមួយៗនេះគឺចំណុច strong ទាំង3និងខ្លាំងទាំង3របស់គាត់ So I would like to ask you about other barriers that you may think when you take up that seat you think this is my challenge I can overcome and what are the method to overcome those challenges
I know that a language barrier in some households is difficult with what we were talking about in terms of parental assistance. So we'd be looking at, you know, same type of thing, volunteering to help teach the adults that might not speak English. You know, obviously the homework, a lot of the handouts do come out in English. And it's a lot easier for the parents to help if they understand what's being sent home. So that's a barrier, as well as, you know, some of the other issues with technology, you know, and parental involvement. Okay, ខ្ញុំ បាន សួរ គាត់ ថា តើ អ្វី ទៅ ដែល ជា ការ លំបាក ឬ ឧបសគ្គ ចម្បង នៅ ពេល ដែល គាត់ នឹង ឧបមា ថា គាត់ នឹង ជាប់ ឆ្នោត ធ្វើ ជា គណៈ កម្មការ របស់ សាលា រៀន គាត់ បាន និយាយ ថា ចំណុច សំខាន់ ជាង គេ បំផុត នឹង គឺ រឿង ដែល យើង បាន ចែក គ្នា ហើយ គឺ រឿង ភាសា ហើយ នឹង វប្បធម៌ ខុស គ្នា រវាង អ្នក ដែល ទូទ នឹង មក ដល់ ឬ ក៏ អ្នក ដែល មក ដល់ ហើយ ប៉ុន្តែ ភាសា របស់ គាត់ ភាសា អង់គ្លេស របស់ គាត់ មិន សូវ ចំណាប់ ទេ អញ្ចឹង ក្នុង ការ និយាយ ដេញ ដោល គ្នា ជាមួយ នឹង កូន ចៅ ឬ ជាមួយ នឹង គ្រូ បង្រៀន នៅ សាលា រៀន មាន ការ លំបាក អញ្ចឹង សូម ឲ្យ អ្នកដែលចូលរួមនឹងអាចធ្វើស្ម័គ្រចិត្តអាណាព្យាបាលឪពុកម្ដាយអាចស្ម័គ្រចិត្តចូលរួមជួយជាពិសេសសិភើឬក៏លំហាត់ដែលបញ្ជូនពីសាលាទៅនឹងភ្នាក់ងារជាភាសាអង់គ្លេសអញ្ចឹងបើបងប្អូនខ្លះដែលគាត់ចេះអង់គ្លេសនឹងអាចចូលរួមស្ម័គ្រចិត្តជួយបកប្រែឬក៏ជួយរៀបចំឯកសារហើយឪពុកម្ដាយនឹងអាចជួយកូនចៅបានតាមលទ្ធភាពជាពិសេសបច្ចេកវិទ្យាទៅសម័យទំនើបនេះបងប្អូនខ្លះក៏អាចចេះប្រើទេអញ្ចឹងយើងអាចចាប
Second challenge, I think, and probably the main thing to any school committee candidate, if they do wind up winning and being chosen as one of the members, is we have to, there's contracts that need to be signed between the teachers and a lot of the other employees that work for the Lowell Public School System. So it's negotiating is going to be a challenge, you know, with the with the unions. បាទចំណុចទី2របស់ខ្ញុំនឹងសួរគាត់ថាតើឧបសគ្គអ្វីបើសិនជាគាត់នឹងបានកៅអីធ្វើជាគណៈកម្មការគាត់ថាសំខាន់ជាងគេបំផុតសប្តាហ៍ថ្ងៃនេះគ្រូបង្រៀននៅក្នុងទីក្រុងលូវែលគាត់ទោះបីជាគាត់នឹងចូលរួមនៅក្នុងសហជីពក៏ដោយយើងហៅថា Union ក៏ដោយក៏ប៉ុន្តែបច្ចុប្បន្ននេះខាង Union ខាងសហជីពកំពុងតែធ្វើការចរចាជាមួយនឹងទីក្រុងដើម្បីរកកញ្ចប់ថវិកានិងកញ្ចប់ផលប្រយោជន៍មួយចំនួនឬហៅថា benefit មួយចំនួននឹងជួយដល់គ្រូបង្រៀនតែម្ដងឥឡូវនេះទោះបីជាអ្នកណាក៏ដោយដែលជាប់ជា candidate ឬក៏ជាប់ជា school committee ហ្នឹងជាគណៈកម្មការសាលាហ្នឹងគាត់ច្បាស់ជានឹងប្រឈមនៅបញ្ហានេះហើយអញ្ចឹងយើងនឹងចាំអត់មើលថាតើខាងសហជីពហ្នឹងគេនឹងចរចាបានផលអ្វីខ្លះបានសិភៅ standard អ្វីខ្លះសម្រាប់បានជាផលប្រយោជន៍ដល់គ្រូបង្រៀននោះហើយគ្រូបង្រៀននឹងពេញចិត្តជាមួយនឹងលទ្ធផលនៃការចរចាដែរទេ So right now can you tell us what is your last strong point to convey to the audience who are the voters? Sure. Basically, I'm in it for the kids. We want the students of the Lowell Public School System to do well. You know, that's why I'm running. I want to see the Lowell School System be as good as it possibly can. It comes down to the students. You know, not somebody running to be on the school committee to someday be on the city council. I'm running for the Lowell students. Thank you. បាទឥឡូវនេះខ្ញុំសួរបានសំណួរចុងក្រោយបំផុតសួរថាតើអ្វីទៅជាចំណុចសំខាន់សារសំខាន់ដែលគាត់ចង់និយាយជាមួយនឹងបងប្អូនទូរទស្សនកម្មរបស់យើងគាត់ថាដោយសារបច្ចុប្បន្ននេះគាត់គឺជាបេក្ខជនមួយរូបក្នុងចំណោម12រូបដែលធ្វើជាអ្នកប្រឈមយកកៅអី6គាត់សង្ឃឹមថានៅពេលដែលគាត់បានជាប់ឆ្នោតសូមបោះឆ្នោតឲ្យគាត់ផងគាត់ថានៅពេលដែលគាត់ជាប់ឆ្នោតគាត់នឹងព្យាយាមធ្វើការកែសម្រួលឬក៏កែតម្រូវយ៉ាងណាឲ្យប្រព័ន្ធសិក្សាអប់រំនៅក្នុងទីក្រុងលូវែលនេះបានប្រសើរឡើងជាពិសេសគឺប្រព័ន្ធអប់រំសម្រាប់កូនសិស្សសម្រាប់សិស្សានុសិស្សពីព្រោះថាមានតែសិស្សានុសិស្សទេដែលជាក្លឹមសំខាន់នៅក្នុងការប្រឹងប្រែងរបស់គាត់នេះគឺជាចំណុចសំខាន់ចុងក្រោយហើយបងប្អូនដែលជាអ្នកបោះឆ្នោតនឹងអាចមើលមុខគាត់នៅក្នុងកញ្ចក់ទូរទស្សន៍ថាតើពេញចិត្តនឹងបោះឲ្យគាត់ឬមិនបោះឲ្យគាត់នោះគឺជាការសម្រេចចិត្តរបស់គាត់របស់បងប្អូនទាំងអស់គ្នាខាងខ្ញុំជាអ្នកផ្សាយទូរទស្សន៍គាត់តែអ្នកណែនាំសារយកមកឲ្យបងប្អូនជាអ្នកមើលទេមានការaway អាចនឹងសិក្សាស្រាវជ្រាវបន្ថែមទៀត So thank you very much for your valuable time. Thank you for your very good message. Thank you. បាទសូមសម្រាប់បន្តិចសិនបាទI'm not afraid.
បាទសូមជម្រាបសួរសាជាថ្មីម្ដងទៀតនៅក្នុងនេតិបន្ទាប់ពីនេះតើគឺតកតើជាមួយនឹងអប់រំសុខភាពវិទ្យាសាស្រ្តនិងបច្ចេកវិទ្យានៅជុំវិញពិភពលោកបាទទីមួយខ្ញុំសូមនាំយកព័ត៌មានថ្មីៗចេញផ្សាយដោយខាងកាសែតអន្តរជាតិនិងជាតិជាច្រើនជាពិសេសខាងកាសែត CNN គាត់បានលើកយកមកនិយាយថា We emit clouds of microbes wherever we go ភាសាខ្មែរថាទៅដល់ទីណាក៏ដោយ គឺយើងបន្សល់ទុកចោលនៅមេរោគជាច្រើនពាត់ជុំវិញខ្លួនយើងហើយមេរោគទាំងនោះវាជ្រុះចេញពីខ្លួនយើងរាប់ពាន់លានពីគឺជាចំណុចសំខាន់មួយហេតុអ្វីទៅពីព្រោះថាមនុស្សមួយចំនួនគាត់ធ្វើអំពើអាក្រក់គាត់គិតថាគាត់អាចបិទបាំងមុខនេះបានប៉ុន្តែខាងកាមេរ៉ាចាប់មកគាត់អាចគេខ្លួនបានក៏ប៉ុន្តែបច្ចុប្បន្ននេះបច្ចេកវិទ្យាទំនើបគេអាចស្រង់យកមីក្រូវ៍ឬក៏មេរោគទាំងអស់នោះយកទៅវិភាគ ហើយនឹងអាចចាប់ជន់នោះបានថាគឺជាអ្នកប្រព្រឹត្តអំពើក្បត់ឬក៏អំពើអុក្រិតបទអុក្រិតទាំងឡាយបានអ្នកបច្ចេកវិទ្យាមិនទាន់បានផលិតនៅឧបករណ៍ទាំងនោះឡើយទេក៏ប៉ុន្តែវាអាចនឹងក្នុងរយៈពេលមួយឆ្នាំឬពីរឆ្នាំទៅខាងមុខទៀតអញ្ចឹងពាក់ម៉ាស់បាំងពីមុខនេះក៏លែងមានន័យដែរអញ្ចឹងអាចគេនឹងមើលឃើញគេអាចនឹងដឹងបានអ្នកណាប្រព្រឹត្តអំពើអាក្រក់អាចនឹងមើលឃើញបានភាសាខ្មែរយើងថាកម្មតាមជាន់កែង នេះគឺចំណុចមួយដែលយើងទាំងអស់គ្នាគួរតែធ្វើការកត់សម្គាល់ផងដែរពីព្រោះថាកាលពីមុនខ្ញុំបានលើកផ្សាយថានៅក្នុងខ្លួនប្រាណរបស់យើងទាំងមូលនេះនៅខាងក្នុងបាទមិនត្រូវទេគឺចំនួនមេរោគ 90%ឯណោះតែប៉ុន្តែខ្លួនយើងមានខ្លួនយើងតែ10%ទេមានសាច់ដុំសាច់អីតែ10%ទេទម្ងន់យើង160ឬក៏170ហ្នឹងគឺមានតែ10%ទេ អញ្ចឹងក្រៅនេះគឺជាមេរោគនៅក្នុងពោះវៀនរបស់យើងមេរោគតាំងពីខាងមុខច្រមុះរបស់យើងចូលដល់ពោះវៀនរបស់យើងដើម្បីអីដើម្បីជួយឲ្យយើងនឹងអាចរស់រានមានជីវិតបានរបស់យើងបរិភោគអាហារមួយចំនួនមិនត្រូវជាមួយនឹងមេរោគរបស់យើងនោះវានឹងបួលគ្នាថានាំយើងទឹកមកដើម្បីខ្ជាក់ឲ្យចេញទៅក្រៅតាមរយៈកំអួតឬក៏តាមរយៈរមួកគឺធ្វើឲ្យយើងរាករីមេរោគខ្លះមួយចំនួននោះធ្វើឲ្យយើងអាឡឺជីអាឡឺជីរីអាក់សិនធ្វើឲ្យយើងក្រដា
ជាពិសេសគឺជួយថែរក្សាម្ចាស់ផ្ទះឲ្យបានល្អបើម្ចាស់ផ្ទះនឹងងាប់ដាច់ខ្យល់ទៅមេរោគនឹងមិនអាចមានជីវិតបានទេអញ្ចឹងយើងត្រូវថែរក្សាផ្ទះហ្នឹងមេរោគទាំងអស់ហ្នឹងវាត្រូវនាំគ្នាថាយើងត្រូវថែរក្សាផ្ទះបើយើងប៉ុន្តែមានមេរោគចង្រៃមួយចំនួននោះអត់ចេះថែរក្សាម្ចាស់ផ្ទះទេដូចជាជំងឺអាសន្នរោគជំងឺអាសន្នរោគនៅពេលដែលវាចូលក្នុងខ្លួនយើងតាមរយៈទឹកកាលណា វានឹងនាំយកទឹកជាច្រើនចូលក្នុងពោះវៀនតូវៀនធំនោះហើយនឹងធ្វើឲ្យមានរាគមូលយ៉ាងច្រើនពីព្រោះអីពីព្រោះមេរោគមេរោគអាសន្នរោគនោះវាគិតថាវាអត់មានចង់ត្រូវការហោសនេះទេវាចង់ត្រូវបានចង់មកផ្ទះនេះទេផ្ទះនឹងងាប់ពេលណាក៏បានដែរឲ្យតែលាមកនឹងរាកចូលទៅក្នុងទឹកទន្លេនៅពេលទៀតនឹងផឹកទឹកទន្លេនោះឬក៏ផឹកទឹកបឹងនោះហើយនឹងឆ្លងតទៅទៀតនោះគឺជាមុខនីតិរបស់មេរោគអាសន្នរោគក្នុងការបញ្ជូនពីមនុស្សម្នាក់ព
ឧបករណ៍ចងរៃផងដែរបើសិនជាយើងក្រឡេកមកបន្តិចមេរោគនឹងចូលទៅក្នុងខ្លួនយើងរាប់រយរាប់ពាន់រាប់ម៉ឺនឥឡូវនេះរឿងខ្លៅរបស់បាក់តេរីនៅជាមួយខ្លួនយើងនេះគឺជារឿងមួយដ៏សំខាន់បំផុតសម្រាប់អ្នកវិទ្យាសាស្ត្រសិក្សាស្រាវជ្រាវចង់ដឹងថាតើវត្តមានរបស់មនុស្សនៅទីណាខ្លះគាត់ទៅទីណាក៏អាចបន្សល់ទុកនៅស្លាកស្នាមអាយដេនធីតឬក៏អត្តសញ្ញាណដែរគាត់ចូលផ្ទះណាក៏ដោយចូលដោយលាក់លៀមឬក៏ចូលដ
ប្រទេសចិនគឺជាប្រទេសដ៏ធំមានមនុស្សរហូតដល់ទៅ1300លានអ្នកហើយសប្តាហ៍នេះជាង1300លានអ្នកហើយដូចហើយបានជាយើងនាំគ្នាលើកយុវជនពីព្រោះដោយសារតែមនុស្សច្រើនមានសេចក្តីត្រូវការច្រើនហើយការចង់បានខុសគ្នាចង់បានសំខាន់ជាងគេបំផុតនោះប្រទេសចិនគឺភ្លុកដំរីបាទភ្លុកដំរីទៀតធ្វើអីនេះភ្លុកដំរីនោះ มันมันຢູ່ໂດຍຖືກຖ້ຳພັກເຕີຄືຍົກໂຕឆ្លាក់ធ្វើជាឧបករណ៍សិល្បៈជាច្រើនបាទវត្ថុសិល្បៈជាច្រើនដែលមនុស្សជាច្រើននឹងពេញមានតម្លៃរហូតដល់ទៅរាប់ពាន់រាប់ម៉ឺនដុល្លារចុះភ្លុកដំរីបានពីណាមកមិនមែនប្រទេសចិននិងសម្បូរដំរីទេគឺបានមកពីតំបន់មួយចំនួននៅជុំវិញអាស៊ីផងហើយនៅនៅតំបន់អាហ្វ្រិកអញ្ចឹងធ្វើឲ្យតម្លៃនៃភ្លុកដំរីនឹងកាន់តែច្រើនឡើងកាន់តែកើនឡើងអ្នកស្រុកនៅក្នុងតំបន់អាហ
ម្លៃនោះនឹងយកទៅលក់នៅប្រទេសចិនបានរាប់ម៉ឺនរហូតដល់រាប់លានដុល្លារនោះនៅពេលដែលខ្លាយទៅជាវត្ថុសិល្បៈនៅពេលដែលមនុស្សនៅក្នុងប្រទេសអាហ្វ្រិកចាប់ដើមចង់បានភ្លុកដំរីគេនឹងសម្លាប់ដំរីអញ្ចឹងដំរីកាន់តែបន្តផុតពូជទៅហើយកាលពីមុនខ្ញុំផ្សាយពីភ្លុករមៀសគេយកភ្លុករមៀសហ្នឹងកុយរមៀសសំដៅកុយរមៀសហ្នឹងយកទៅដោះដើម្បីផឹកមានជនជាតិវៀតណាមជាច្រើននាំគ្នាជឿថាគេដោះកុយរមៀសហ្នឹងទៅលើកយកមកផឹកគេអាចព្យាបាលជំងឺអេដបាន
ប៉ុន្តែនេះគឺរឿងភ្លុករមាសអាសំដៅភ្លុករមាសអញ្ចឹងនៅពេលដែលសត្វទាំងពីរនេះមនុស្សចង់បានទាំងកុយរបស់រមាសហើយនិងភ្លុករបស់ដំរី សត្វទាំងពីរនេះនឹងคล้ายទៅជាសត្វដែលបាត់បង់ពីពិភពលោកក្នុងរយៈពេលខាងក្នុងខ្លីខាងមុខនេះបច្ចុប្បន្ននេះអ្នកវិទ្យាសាស្ត្រមួយចំនួនខំប្រឹងស្រាវជ្រាវរកថ្នាំពណ៌ដើម្បីចាក់បញ្ចូលទៅក្នុងកុយរមាសដើម្បីឲ្យឡើងពណ៌មិនល្អទៅយកទៅលក់នៅក្រៅមិនបានប្រយោជន៍មកការទេក៏ប៉ុន្តែនៅតែគេចង់បានអញ្ចឹងដែររហូតដល់អ្នកវិទ្យាសាស្ត្រមួយចំនួនខំប្រឹងដាក់យកដំរីឬក៏យករមាសនឹងយកទៅឲ្យប្រទេសអូស្ត
ដែលត្រូវការនឹងកាន់តែខ្លាំងអញ្ចឹងទីមួយគឺត្រូវទៅប្រទេសចិនដើម្បីកែសេចក្តីត្រូវការនោះកុំឲ្យចង់បានវត្ថុជាភ្លុកនឹងច្រើនពេកជាពិសេសខ្មែរយើងមួយចំនួនក៏ជឿលើកុយរមាសលើជឿទៅលើកុយជ្រូកអីខ្នាយតាន់ទៅលើអរិញជាអង្គក៏ធ្មេញរបស់សត្វផ្សេងៗក៏ថាយើងមកពាក់នឹងវងកបកតើនឹងកបកតើថាបាញ់មិនមុតដល់បញ្ឆេះប្រឡាក់ផេះមិនស្អីចំហុយមិនច្អឹងខ្លឹមមិនឆ្អាប បាទនេះគឺជាចំណុចដែលមិនត្រឹមត្រូវមួយដែលធ្វើឲ្យសត្វព្រៃបាត់បង់ផងហើយខ្លួនឯងនឹងជឿមិនត្រូវពេលត្រួតឲ្យគេទៅគេចាក់មកកបិតមកភ្លុចងាប់បើមិនចឹងគេបាញ់ភ្លើងមួយទៅងាប់មានតែត្រូវភ្លុកដំរីឬក៏ភ្លុកកំលៀសកុយរមាសឬក៏ជ្រូកព្រៃឯណានេះគឺជាចំណុចមួយចំនួនមួយដែលមិនត្រឹមត្រូវយើងគួរតែជៀសវាងហើយបោះបង់ចោលទៅបាទទីបីគឺតើតើជាមួយនឹងប្រទេសឥណ្ឌាវិញម្ដងសុរាបានសម្លាប់មនុស្សដោយមិនរើសមុខ បើចូលទៅក្នុងខ្លួនកាលណាវានឹងបំផ្លាញថ្លើមបំផ្លាញខួរក្បាលបំផ្លាញពោះវៀនបំផ្លាញគ្រប់កន្លែងទាំងអស់ប៉ុន្តែជនជាតិឥណ្ឌាម្នាក់នេះនៅក្នុងរដ្ឋមួយឈ្មោះថាមច្ឆៈប្រទេសនៅភាគខាងត្បូងឈៀងខាងកើតនៃប្រទេសឥណ្ឌាគាត់ទៅការគេគាត់ផឹកស្រាយ៉ាងដាបតែម្ដងគាត់ដើរវង្វេងផ្លូវចង្រៃចៃដន្យអ្វីនៅលើផ្លូវនោះគេជីកពួកអ្នកធ្វើថ្នល់ជីករណ្ដៅយ៉ាងធំដើម្បីសង់អ្វីមួយមិនដឹងទេគេ
ហើយគាត់ចង់ឲ្យគេដឹងការពារកុំឲ្យមាននរណាធ្លាក់ចូលឬក៏ឡានធ្លាក់ចូលចម្រៃចៃដន្យអ្នកស្វងស្រានោះគាត់ដើរទៅធ្លាក់ក្នុងរណ្ដៅនោះហើយគាត់ដេកលក់ក្នុងរណ្ដៅហើយកម្មករដែលធ្វើផ្លូវនោះគាត់មិនបានដឹងថានៅក្នុងរណ្ដៅនោះមិនឆៃលួយទៅក្នុងរណ្ដៅមនុស្សមានអីទេគាត់យកដីមកក្របតែម្ដងក្របចិត្តអញ្ចឹងទៅអ្នកនៅខាងក្រៅនោះគាត់ខំប្រឹងរើឃើញជំរាមដៃឡើងលើ ហើយតែក្រោយមកពេលភ្លឺឡើងក៏ឃើញរឿងងាប់ទីជីកគាត់ឡើងមកគាត់ឃើញគាត់ឃើញថាអ្នកនឹងស្លាប់ហើយស្លាប់ដោយសារអ្វីគឺស្រវឹងស្រាតែម្ដងនេះបានឆ្លុះបញ្ចាំងចំណុចទី2ចំណុចទី1គឺខ្លួនឯងត្រូវការពីខ្លួនឯងមិនត្រូវផឹកស្រាបើផឹកស្រាក៏មិនត្រូវឲ្យស្រវឹងដែរហើយបើស្រវឹងក៏ត្រូវតែដេកនឹងផ្ទះឬក៏ឲ្យអ្នកគេនាំដែរនេះកំហុសខាងអ្នកខ្លួនឯងជាអ្នកផឹកស្រាកំហុសទី2គឺសុវត្ថិភាពរបស់អ្
ដែលមានការរៀបចំប្រព័ន្ធតាមនីតិវិធីដើម្បីការពារសុវត្ថិភាពទេបែរជាទុកឲ្យផ្លូវនឹងប្រហោងអ្នកបើកឡានត្រូវអាចចូលក្នុងរណ្ដៅនេះបាន ចំណុចជាក់ស្ដែងនៅប្រទេសកម្ពុជានៅផ្លូវវែងស្រេងយកលុយគេរាល់ថ្ងៃក៏ប៉ុន្តែគ្មានអ្នកជួសជុលក្លុកសិតតនិចលេចឡានទាំងអស់ហើយនាំគ្នាសរសើរថាប្រទេសកម្ពុជាកំពុងតែរីកចម្រើនផ្លូវល្អណាស់បាទមានពាក្យមួយម៉ាត់ដែលអ្នកកំ្លែងនិយាយថាផ្លូវនៅប្រទេសកម្ពុជាផ្លូវធ្វើជាប់គឺបានថាមិនមែនធ្វើជាប់មួយសងម្ដងនឹងផ្លូវបានមួយរយឆ្នាំទេគឺបន្តធ្វើរហូត ហើយរងសង្ឃថាមិនធ្វើតែម្ដងប៉ុន្តែយកលុយពីប្រជាជននេះជាចំណុចមួយដែលយើងទាំងអស់គ្នាគួរតែប្រុងប្រយ័ត្នហើយយើងចិត្តទុកដាក់ឲ្យមែនទែនពីព្រោះថាពាក្យរបស់អ្នកនយោបាយគឺភាគច្រើនជាពាក្យកុហកអញ្ចឹងយើងត្រូវតែគិតពិចារណាមើលថានាំគ្នាបដកម្មពីនាំគ្នាធ្វើអ្វីដើម្បីទាមទារឲ្យផ្លូវរបស់យើងឲ្យល្អឡើងវិញទាមទារសិទ្ធិរបស់យើងមិនមែនថាគេយកលុយយើងហើយយើងអត់មិនផ្លូវល្អចិត្តទៅនៅស្ងាត់ស្ងៀមនោះទេ នៅពេលដែលភ្លៀងខ្លាំងកាលណាទំនប់វារីអគ្គិសនីនោះមិនអាចទប់ទឹកបានទេពីព្រោះថាបើទប់កាន់តែខ្លាំងវានឹងអាចបំផ្លាញការបរិយោគទុនរហូតដល់ទៅរាប់រយលានដុល្លារឯណោះអញ្ចឹងគេនឹងបើកទឹកដល់ពេលបើកទឹកស្ទឹងកំចាយឬក៏ស្ទឹងយើងនាំគ្នាទៅលេងទឹកឈូនោះមិនអាចធន់ទ្រាំជាមួយនឹងបរិមាណឬក៏ធារទឹកដ៏ខ្លាំងនោះទេអញ្ចឹងវានឹងហៀរចូលទៅក្នុងទីក្រុងកំពតឥឡូវនេះបានបំផ្លាញផ្ទះជាច្រើននៅក្នុងទីក្រុងក
ដោយខ្វះការពិចារណា
គាត់មិនគិតអំពីប្រជាជនរស់នៅតាមដងស្ទឹងនឹងរាប់ពាន់គ្រួសាររាប់ពាន់គ្រួសារទេគាត់ចង់បានតែលុយសម្រាប់ខ្លួនគាត់ចំណែកអ្នកនយោបាយប្រទេសកម្ពុជាវិញអ្នកវិនិយោគទុនប្រទេសកម្ពុជាវិញបិទផ្នែកបើកផ្នែកដើម្បីអ្វីដើម្បីលុយដើម្បីកដាស់លុយនោះ គាត់មិនបានគិតពីប្រជាជនខ្លួនឯងនៅកំពុងតែទទួលរងគ្រោះថ្នាក់ដោយសារតែការធ្វើអំពើដ៏មិនត្រឹមត្រូវរបស់អ្នកវិនិយោគទុនលោកទេនេះគឺជាចំណុចដែលខ្ញុំលើកយកមកនិយាយហើយសូមឲ្យបងប្អូនទាំងអស់គ្នាពិចារណាថាមុននឹងយើងចោទប្រកាន់ឬក៏មុននឹងយើងជឿលើពាក្យអ្វីមួយយើងត្រូវតែសិក្សាស្រាវជ្រាវឲ្យបានច្បាស់លាស់ថា ផលប្រយោជន៍បានមកពីការធ្វើទំនប់វារីអគ្គិសនីនេះល្អណាស់អ្នកនយោបាយគេតែងតែថាអញ្ចឹងយើងនឹងបានភ្លើងចំនួនប៉ុណ្ណេះគីឡូវ៉ាត់ប៉ុណ្ណោះគីឡូវ៉ាត់ដើម្បីជួយដល់អ្នកនៅក្នុងតំបន់ដងតាមដងស្រុកដងស្ទឹងកំចាយឬក៏អ្នកខាងកំពតឬក៏អ្នកនៅភ្នំពេញនេះគឺជាពាក្យអួតអាងរបស់អ្នកនយោបាយឬក៏អ្នកវិនិយោគទុនក៏ប៉ុន្តែនៅពេលដែលយើងសិក្សាអំពីផលប៉ះពាល់វិញយើងឃើញថាមានផលប៉ះពាល់យ៉ាងច្រើន
pop look. Kay chu taki took the laning and out the laning, make long slides around the crown, can crown the laning, rob moon, rug rob lin, a tie, no. Come and tie, chill at the parley count, win yukton, a manch number of Samson crowny, bambang high coin tie. Pop up work and by tan, we mean chan look cheering part and name with it. Young young junior and Chimalu រំលឹកត្រង់ទីរបស់ផែនដី Bye.
បាទសូមជម្រាបសួរប្រិយមិត្តអំពូមីងពុកម៉ែបងប្អូនទាំងអស់ដែលកំពុងតែតាមដានទស្សនាកម្មវិធីទូរទស្សន៍របស់សមាគមខ្មែរដែលផ្សាយចេញពីស្ថានីយ៍វិទ្យុ យើងមកជួបគ្នាម្ដងទៀតហើយហើយសូមកុំភ្លេចផងដែរយើងមានកម្មវិធីវិទ្យុរបស់យើងដែលផ្សាយរៀងរាល់ថ្ងៃសុក្របាទផ្សាយផ្ទាល់រៀងរាល់ថ្ងៃសុក្រចាប់ពីម៉ោង 11:00 ដល់ម៉ោង 6:00 Senior Hall Health កម្មវិធី Senior Hall Health នឹងគឺយើងនឹងមាន សហការគ្នាជាមួយនឹងលោកសេងលីគុងនៅឯសមាគមខ្មែររៀងរាល់ថ្ងៃប្រហោះវេលាម៉ោង 9:30នាទីដល់ម៉ោង 2:00 រសៀលបងប្អូននៅក្នុងសហគមន៍ទាំងឡាយដែលយកចង់ដឹងព័ត៌មានអំពីសុខភាពអំពីសេវាinsurance ជាពិសេសសម្រាប់មនុស្សចាស់ចាស់ដែលមានវ័យចាប់ពី 65 ឆ្នាំឡើងទៅនោះសូមអញ្ជើញទៅសមាគមខ្មែរ នឹងបានជួបប្រស្រ័យជាមួយនឹងគាត់រៀងរាល់ថ្ងៃប្រហោះពីម៉ោង 9:30 ដល់ម៉ោង 2:00 បាទអាចចាប់ផ្ដើមពីសប្ដាហ៍នេះទៅគឺថ្ងៃស្អែកនេះទៅអាចទៅជើញទៅសមាគមខ្មែរបានដើម្បីសុំរកព័ត៌មាននេះនៅថ្ងៃស្អែកនេះផងដែរគឺថ្ងៃប្រហោះដូចសប្ដាហ៍ម្ដងគឺជាកម្មវិធីបើកបង្រៀនថ្នាក់កុំព្យូទ័របាទបងប្អូនដែលចង់រៀនកុំព្យូទ័រចង់ចេះវាយអក្សរខ្មែរហើយបានត្រឹមត្រូវឬក៏ប្រើប្រាស់អ៊ីនធឺណិតឬក
ង់បានសេវានេះហើយចុងក្រោយព័ត៌មានសហគមន៍ចុងក្រោយនោះគឺយើងកុំភ្លេចការបោះឆ្នោតជំរុះគឺនៅថ្ងៃទី29បាទខែសំទោសខែ9នេះឯង29ខែកញ្ញាសូមអញ្ជើញទៅបោះឆ្នោតទាំងអស់គ្នាដើម្បីជំរុះក្រុមប្រឹក្សាក្រុងរបស់យើងព្រោះយើងត្រូវការតែបេក្ខជន18នាក់ទេនៅលើបញ្ជីបោះឆ្នោតឥឡូវយើងមានដល់ទៅ19នាក់បងប្អូនអាចអញ្ជើញទៅតាមកន្លែងស្ថានីយ៍បោះឆ្នោតដែលធ្លាប់ទៅពីកន្លងមកឬបើមិនទាន់បានចុះឈ្មោះបោះឆ្នោតទេហើយបានមានសញ្ជាតិអាមេរិកហើយនោះសូមមេត្តាទៅសមាគមខ្មែរយើងខ្ញុំនឹងចុះឈ្មោះបោះឆ្នោតដោយជួយសម្រួលការងារនេះជូនហើយបើខ្វះមធ្យោបាយធ្វើដំណើរនៅពេលបោះឆ្នោតសូមតាក់ទងសមាគមខ្មែរក៏យើងអាចនឹងជូនបងប្អូនអញ្ជើញទៅបានផងដែរហើយនឹងព័ត៌មានសហគមន៍ចុងក្រោយមួយទៀតគឺយើងបានដឹងថាលោកវីលីអុយដែលគាត់រៀបចំជាកម្មវិធីរៃអង្គាសថវិកាដើម្បីជូនបងប្អូនក្រីក្រនៅឯប្រទេសកម្ពុជាយើងនោះកម្មវិធីរបស់គាត់គឺរៀបចំធ្វើនៅថ្ងៃសៅរ៍បាទគឺថ្ងៃសៅរ៍យើងនេះហើយតែមិនយើងនេះទេគឺថ្ងៃសៅរ៍ខែ10បាទថ្ងៃទី3បាទសូមអញ្ជើញទៅទាំងអស់គ្នានៅឯភោជនីយដ្ឋានសំពៅមាសវេលាម៉ោង6ទៅម៉ោង12ហើយតម្លៃចូលរួមនៅក្នុងនេះគឺម្នាក់$25អូខេអញ្ចឹងពេលវេលានៅខ្លីណាស់អំពូមីងដែលបានជួបមកសមាគមខ្មែរច្រើនទៅທາງអានាងកម្មវិធីព័ត៌មានអំចូលចិត្តស្ដាប់ហើយតែប៉ុន្តែកម្មវិធីកំ plaign ថែមម៉ោងបន្តិចទៀតបានឬអត់ខ្ញុំសុំតវ៉ាសុំថែមម៉ោងដែរក៏ប៉ុន្តែកម្មវិធីយើងចង្អៀតពេកឥឡូវនេះមានតែ5នាទីទេជាទូទៅសម្រាប់រាល់ថ្ងៃហើយខ្ញុំនឹងព្យាយាមនិទានរឿងកំ plaign ឲ្យបានច្រើនកំ plaign ថ្ងៃនេះតាក់ទងពីរឿងស្រវឹងបាទព្រោះបងវិសាលមិញមានព័ត៌មានរឿងស្រវឹងធ្លាក់លូឬក៏ស្រវឹងធ្លាក់ទៅក្នុងកលុកនោះធ្វើឲ្យកម្មកសំណងកាយដីកប់ដែលមិនដឹងខ្លួនបាទហើយការស្រវឹងគឺលទ្ធផលគឺវាដូចនេះឯងបើយើងអត់ចេះប្រយ័ត្នប្រយែងក៏ប៉ុន្តែមានរឿងមួយដែលគួរឲ្យប្លែកដែរអ្នកស្រវឹងមួយចំនួនក៏ប្រយ័ត្នដែរខ្លាចស្លាប់តែនៅតែចង់ផឹក
ấy ta xì khlô mũi hay mình ta bạc làn xì khlô tiết đây và rùa sạch rương xì khlô nóng sổng bô mình tên còn bạc làn ông đăng tha phu minh đăng tha nó bê là vì miên ai kể riêng dưỡng vì miên rùng vông mù hai bầm mà nó sẽ vắng châu đo không rùng vông mù năng hai cơ cả là anh chanh khơi như thế bản chân châu ta đo không vùng mù hay nó chập đàm bạc vùng từ màu và rốt cả là anh chanh mình khơi được chứ nè hả rương nó vì miên chai đón ông mà nhẹ nó quạt sự vắng phá quạt chỉ làn lấy tục ta dự khổ mà đồng sần để quạt chỉ làn quạt vô làn có thể chọt nó khẳng sát đám các bài mà đông vì miên ai kỳ rít quạt đang thật tâm một lời rùi hai quạt sự vắng khăn lọ đó để quạt miên xa ở đây từ khó trời quạt sốc chất hai dự khổ chi rùi màu bì dục thả hai đầm bay ai tờ tiết bán tờ chi dự khổ ai dự khổ xoang trên quạt bê để quạt bọt đầy hào xì khô bằng quạt đăng thay xì khô nâng bọt chụp sao quạt bọt hào tới xì khô nâng tại chung tư chung mau nâng miên ai kỳ định nâng ắt bọn chụp đào tờ bê quạt xoay xua thay ôm xì khô hát ấy còn mình chụp mà đặt khuyên tờ tiết khuyên nhóm sửa văng ôm anh xoang chiên khuyên nhóm ôm thay xoang nâng à nà xoang chiên à nà thế tăng tìm mong bùm buôn dụp mau mong bì á lấy chanh bì miên ai kỳ định toàn bàn chanh phóng nâng tờ vô chung nâng mà dụp tờ phư là hải và nít cứ lật tập hồ này cả sờ vắng, áp bì riêng sờ vắng nhom sôm mà trôi bì riêng mùi tiết tẹt tông chỉ mùi nâng riêng cảnh trạng cho lo mộc hay sôm mà chia sải phong cầm lại nít cứ mình miền ca rứa ăn mưa nghi bọc cô rứa mình uống nát tết cứ còn là chỉ ca này tiền ai sờ bài tặng ác nè cảnh trạng và tiền thay cảnh trạng cho lo mộc cứ ban này thay dương mưa khơi mộc rồi bao nhiêu là không cảnh trạng còn bên tai bom bom mui chùm nuôn để nơi đầm bắn trong cắt mọt nhọt ngay chỉ biết xét nơi sọc sai cho nó bật ngay đôi nơi đầm bắn prey phnom anh chẳng bu quan mình sơ ban qual technology phải chạy vị trí ấy tham ấy xong bay ta cần chọn cho lo mộng nó có vùng miền đài hai rương nắng cát lang đầy xa tai pi nạp vào đây propon để chơi chun chiết nơi prey phnom nú quạt phía tây sẽ chó từ lên đầm bắn có chút cả chọn hai tờ bàn sợi dây chỉ propon nó rơi bàn, bây để rơi bàn cảnh chọn nó, dường đằng hai tha có ở đây cho một con mà đong sa, vấn đề là bây để có bàn cảnh chọn nó còn vô một mưa, khơi khơi một nó không cảnh chọn, còn lụi nhảy nhâm cướp bê hay để xa tài khai vào đây quạt khơi, quạt vô từ lẽ cầm khay, hai riêng rồi bê để vào đây quạt từ khẳng cầm tiếp quạt chập đầm vô một mưa còn nhảy nhâm yên phong sợ bay chật hua, rồi mình đào khơi mình nuôi ấy nó không cần chọn được chứ này. Bê để đây nuôi khơi, đây thả xả hại, bà cứ không tập quân khăng mình tên đây xa tay nuôi miên xả hại cho đã cầm khnài, có tam sủng coi du hai, khơi miên nó nhảy nhâm đã xả hại rồi tập bê. Ngày muối bê đây tập quân quạt cho tập đam bái quạt lang máu bạc mưa không khnài còn lược mưa cần chọn luôn, sắp tới khơi xả hại mền. Bà sợ tập ắt khơi ắt qua rùa này đôi khi nè, bà chạy ก็ท่าอันท่าสหายสหายแมนอันตามอยู่ห้อยสงสัยอยู่ห้อยก่อนแต่คืนรูปท่าสหายโยอากันจ่อนั่งแต่ปดังเมย์กอลสมปอนเกทมนะโยปลัวศาสนาเกตังรังนะไหนเมียนปดัยเมียนไซไอคอแบบบอดแบบนี้ขนมเปย์สมปอนอ่ะปีปีปีคือเตยตายอายหนึ่งประหาชีวิตไอที่พ่อมาไปตุ้ตอนน้องไปทวนเปย์โยดัดไอจังเตยดาวแต่เปย์โยต้นนอมปปุนให้โยกันเจาะนั้นแต่เอาจูบเมย์กันเตรียมปรับทาปปุนมีนสหายโคยสหกุมโคยกอลสมปอนจังเตยแต่สำลับไอเตยกอลสมปอนกับชายทาเตยมันไออ่านครูหอยกอดถวิงจังบานเต๋อแล้วสมโยพอตางนั่งไอกอดมือกอดกับเจาะกับเจาะนั่งเมาสับแต่มือกอดทาแมนเพราะสหายเวียแมนมุกไอกันจ้าปนนั่งเชงเอาแต่เวียโยเลบรวยกันนั่งไงดาวตะเปียนจังก็เกสมรัยปิธีถ้าเตยใต้สำหรับเนียงบาริบจอมจังใจด้านก็เมียนลูกซังมาอังมนกัดนังเวเดลูกซังมนกัดนังก็คุยกับอูออจังลูกก็ซัวถ้าโยมเนียโยมเมียนปัญหาไอ้นังคือดัดเพลิงดัดไอเตรียมไอจังให้จับกอดจองแต่ไอจับเนี่ยเรื่องนู้จองสำหรับตะกี้เมียกันเตียงกันท่าจับจองนำไปดัดเจ้าปลุนเนียงนั่งคือหลุมลบฉบับศาสนาไปนี่ยังมีสหายให้เตลูกท่านสหายเนยนะสหายเนยนะเข้มสมมือติดบานเต้แต่ธรรมสมมือติดบานเต้ดาวตะเปลเมกินตีนก็อ้อยกระจาะตือประเกินกระจาะตือป้องป้องเลือกมือสำหรับท่า
ពុទ្ធោនេះគឺជាប្រសងតាមិនមែនជារឿងអីកសហាយអីទេប្រសងគឺជាបុគ្គលដែលគួរឲ្យគោរពតាញាតិញោមទាំងអស់គ្នាបាទអញ្ចឹងរឿងកញ្ចក់ហ្នឹងគឺវាចប់ត្រឹមប៉ុណ្្នឹងពេលវេលាយើងខ្លីសូមស្លេះត្រឹមប៉ុណ្្នេះហើយសូមវិលត្រឡប់មកជួបពុកម៉ែបងប្អូនវិញនៅវេលាថ្ងៃពុធក្រោយ ដល់តែពេលទិញទៅយកមកផ្ទះទិញដាប់គីឡូអីចឹងមកផ្ទះបានតែ5គីឡូមករស់រឿងអ្នកលក់តែហេតុអីក៏មិនគ្រប់ផ្នែកអញ្ចឹងហើយជាទូទៅអញ្ចឹងមែនហើយបើទៅទិញក្តាមអ្នកស្រុកកពតបាទខ្ញុំមកពីខេត្តកពតដែរតែនិយាយដើមអ្នកខេត្តកពតតិចចុះឲ្យតែថាទិញក្តាមគាត់ណាបើថាទិញ5គីឡូយកមកនៅតែ2គីឡូឯងស្រួលមិនដឹងជាយ៉ាងម៉េចហើយដល់ពេលឥឡូវថ្ងៃមួយនោះគឺគេមានដាក់លក់នេះសាវម៉ាវគេដាក់ថាលក់ចុះពាក់ក
bay clean clear hai som oi mien saphak mongkol krup krom khruosa khmae teang os som okun som chmuob lia ត្រូវដួងចិនតាតាសាហាវត្រៀមជួយរំលែកត្រីបាន
ចំរៀងនេះ